riêng tam sập hơi kế ông lê American ông lê Australia rưỡi có ông lê tông bò American tông bò Australia rưỡi có tông bò ông lê tí muối dương đi dạy ông pi hưởng sập hơi sần nét ngóc nét đăng này sập hơi rưỡi có textbook nữa vì còn tại chia khử xóm muốiในកម្មវិធីសិក្សាទាំងមូលដែលភាសាអង់គ្លេសគេហៅវាថាជា curriculum ហើយធៀបផ្សំមួយនេះក៏វាអាចផ្លាស់ប្ដូរដែរហើយចំណុចមួយទៀតគឺថាបើទោះជាធៀបផ្សំនេះដូចគ្នាក៏ដោយ textbook នឹងដូចគ្នាក៏ការប្រើប្រាស់វាអាចខុសគ្នាដែរខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងចំណុចមួយចាបើសិនជាសាលាណាមួយគេរៀបចំកម្មវិធីសិក្សាណាមួយជាក់លាក់ត្រឹមត្រូវគឺអ្នកទាំងអស់គ្នាជាសិស្សហ្នឹងមិនត្រូវផ្ដោតទៅលើរឿងសភៅទៀតទេសភៅដូចគ្នាការបង្រៀនខុសគ្នារបៀបប្រើប្រាស់សភៅហ្នឹងក៏វាមិនដូចគ្នាដែរនិយាយឲ្យខ្លីខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាកុំខ្វល់រឿងសភៅផ្ទុយទៅវិញអ្នកទាំងអស់គ្នាខ្វល់រឿងសាលាព្យាយាមជ្រើសរើសសាលាឲ្យបានត្រឹមត្រូវទៅធ្វើតាមសាលាទៅផឹងប្រែងរៀនសូត្រទៅអ្នកទាំងអស់គ្នានឹងទទួលបានលទ្ធផលហើយចំណុចទី2គឺរឿងតង់ភាសាចំណុចមួយនេះរឿងវែងតិចអញ្ចឹងផឹងស្ដាប់ឲ្យចប់ទៅណានៅពេលដែលយើងនិយាយរឿងតង់វាមិនមែនមិនសំខាន់នោះទេប៉ុន្តែពេលនេះវាអត់សំខាន់ទេពេលដែលយើងកំពុងរៀនសម្រាប់យើងជាខ្មែរយើងរៀនភាសាអង់គ្លេសជាភាសាបរទេសអ្វីដែលសំខាន់សម្រាប់យើងដែល Chester នេះគឺភាសាអង់គ្លេសយើងត្រូវព្យាយាមធ្វើម៉េចកសាងមូលដ្ឋានគ្រឹះរបស់យើងនឹងឲ្យបានត្រឹមត្រូវឲ្យបានរឹងមាំហើយអ្វីបានជាខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាតង់វាមិនសំខាន់នៅពេលនេះអ្នកទាំងអស់គ្នាស្គាល់តេស្ត IELTS ទេសម្រាប់អ្នកដែលសិក្សាភាសាអង់គ្លេសដែលមិនមែនជាភាសាកំណើតរបស់គាត់តេស្ត IELTS គឺជាតេស្តភាសាអង់គ្លេសអន្តរជាតិមួយដែលបញ្ជាក់អំពីសមត្ថភាពនៅក្នុងការប្រើប្រាស់ភាសាអង់គ្លេសដោយខ្មែរយើងអញ្ចឹងបើសិនជាយើងត្រូវទៅរៀនបន្តទៅធ្វើការឬក៏ទៅនៅបរទេសអីហ្នឹងយើងសុទ្ធតែត្រូវការតេស្តស្តង់ដារអញ្ចឹងដើម្បីបញ្ជាក់ប្រាប់គេថាយើងចេះភាសាអង់គ្លេសហ្នឹងបានប៉ុណ្ណាហើយបើយើងធ្វើការវិញយើងអាចបញ្ជាក់ប្រាប់គេថាយើងមានសមត្ថភាពភាសាអង់គ្លេសតាមរយៈតេស្ត IELTS ហ្នឹងបន្ទុក6ឬក៏លើហ្នឹងអ្នកដែលគេយល់អំពីតេស្ត IELTS ហ្នឹងគេដឹងមកថាយើងអាចមានសមត្ថភាពប្រើប្រាស់ភាសាអង់គ្លេសហ្នឹងនៅក្នុងកម្រិតល្មមបានហើយបើនិយាយអំពីកម្រិតនៃការទទួលស្គាល់វិញគឺគេទទួលស្គាល់ជាលក្ខណៈអន្តរជាតិជាលក្ខណៈសកលតែម្ដងបន្ទុក IELTS ហ្នឹងខ្ពស់បំផុតគឺ9មិន10ទេណាគឺ9ទេអញ្ចឹងជាថ្មីម្ដងទៀតតេស្ត IELTS ហ្នឹងគឺជាតេស្តអន្តរជាតិមួយដែលបញ្ជាក់អំពីសមត្ថភាពនៅក្នុងការប្រើប្រាស់ភាសាអង់គ្លេសរបស់យើងហើយគេទទួលស្គាល់វាជាលក្ខណៈអន្តរជាតិតែម្ដងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមើលវីដេអូនេះបន្តិចហើយអ្នកទាំងអស់គ្នាឆ្លើយសំណួរខ្ញុំមួយថាតើគាត់ដែលកំពុងតែនិយាយនេះគាត់ប្រើតង់អីនៅពេលគាត់និយាយភាសាអង់គ្លេសហ្នឹង I'm hoping to move to Canada on a permanent residence permit, which is why I needed to take an English language test. My overall band score was 9. I scored in the reading section a 9, in the listening section again a 9, in the speaking test 9, and in the writing section my score was 8.5. តង់ឌីហើយអ្នកទាំងអស់គ្នាគាត់មានតង់ឌីប៉ុន្តែគាត់ប្រឡងតែ IELTS បានបន្ទុកពេញ9ឥតខ្ចោះតែម្ដងដែលបន្ទុកនេះបើសិនជាយើងទៅយកជនជាតិដើមកំណើតភាសាអង់គ្លេសហ្មងអ្នកខ្លះប្រឡងអត់បានទេណាតែអន្តរជាតិស្តង់ដារពិភពលោកហ្មងហើយគេអត់ខ្វល់ពីរឿងតង់ទេតង់អីតង់ទៅឲ្យតែយើងនិយាយទៅគេស្ដាប់បាននិយាយទៅត្រូវនិយាយទៅបង្ហាញពីសមត្ថភាពភាសាអង់គ្លេសរបស់យើងនៅពេលដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាតង់វាអត់សំខាន់នៅពេលនេះខ្ញុំជឿថាមានមនុស្សជាច្រើនគាត់បដិសេធគាត់អត់យល់ស្របជាមួយខ្ញុំទេអ្នកទាំងអស់គ្នាមានសិទ្ធិជឿមិនជឿឬក៏មានសិទ្ធិមិនយល់ស្របជាមួយខ្ញុំប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញប្រាប់អ្នកទាំងអស់គ្នានៅពេលនេះគឺជាការពិតមួយតាក់ទងជាមួយនឹងតេស្តស្តង់ដារអន្តរជាតិមួយដែលយើងអ្នករៀនភាសាអង់គ្លេសគួរតែយល់ដឹងអំពីវាមូលហេតុមួយទៀតដែលតង់វាមិនសំខាន់នៅពេលនេះពេលដែលយើងកំពុងតែរៀនភាសាអង់គ្លេសហ្នឹងពីព្រោះយើងគ្មានមូលហេតុអីត្រូវទៅកាច់មុខកាច់មាត់ដើម្បីព្យាយាមបញ្ចេញតង់ហ្នឹងឲ្យដូចជាតិសាសន៍ណាមួយឬក៏ឲ្យដូចអាមេរិកអូស្ត្រាលីឬក៏អង់គ្លេសទេយើងលើកឧទាហរណ៍អ្នកដែលប្រឡងបានបន្ទុក9មិញដែលគាត់មានតង់ឌីហ្នឹងមកធ្វើការប្រៀបធៀបម្ដងទៀតឧបមាថាអ្នកទាំងអស់គ្នាជាប្រធានក្រុមហ៊ុនមួយរវាងអ្នកដែលនិយាយភាសាអង់គ្លេសល្អអញ្ចឹងប៉ុន្តែគាត់មានតង់ឌីហើយគាត់ជាបុគ្គលិកដែលឧស្សាហ៍ម្នាក់ធ្វើការបានល្អជាទូទៅឥឡូវថាបានល្អជាងគេណានិងបុគ្គលិកម្នាក់ទៀតឬក៏បុគ្គលម្នាក់ទៀតដែលគាត់អាចនិយាយភាសាអង់គ្លេសមកមានតង់ដូចជនជាតិដើមអញ្ចឹងប៉ុន្តែខ្ជិលតើអ្នកទាំងអស់គ្នាគិតមកមួយណាមានអនាគតជាងអ្នកទាំងអស់គ្នាច្បាស់ជាឆ្លើយថាបុគ្គលិកដែលអាសាឬក៏បុគ្គលដែលអាសាហ្នឹងគឺគាត់មានអនាគតល្អជាងហើយត្រូវទេឧទាហរណ៍មួយទៀតឧបមាថានារីដែលមានតង់ឥណ្ឌាដដែលហ្នឹងគាត់ទៅធ្វើការទៅរស់នៅបរទេសហើយគាត់ជាមនុស្សម្នាក់ដែលចេះយកអាសាមិត្តភ័ក្តិអីចឹងទៅរវាងគាត់ជាមួយនឹងបុគ្គលម្នាក់ទៀតដែលមានអត្តចរិតមិនល្អនៅក្នុងសហគមន៍ការងារឬក៏សង្គមអញ្ចឹងតើគេទទួលស្វាគមន៍នរណាគេជាងអ្នកទាំងអស់គ្នាច្បាស់ជានិយាយថាអ្នកណាដែលមានចិត្តល្អចេះយកអាសាមិត្តភ័ក្តិអីហ្នឹងគេនឹងទទួលស្វាគមន៍អ្នកហ្នឹងជាងហើយត្រូវទេអញ្ចឹងមិនថាស្ថិតនៅក្នុងកលៈទេសៈណាទេរៀនសូត្រឬក៏ធ្វើការក៏ដោយតង់នៃភាសាហ្នឹងគឺវាអត់មានឥទ្ធិពលអីខ្លាំងក្លាមកលើដំណើរជីវិតរបស់យើងទេអ្នកខ្លះគាត់និយាយថាបើសិនជាយើងនិយាយខុសតង់អីចឹងជនបរទេសគេអាចរើសអើងឲ្យយើងចឹងទៅនិយាយបែបហ្នឹងវារត់តែមិនត្រឹមត្រូវទៀតទេជាទូទៅណាបើសិនជាគេរើសអើងគឺគេរើសអើងជាលក្ខណៈជាតិសាសន៍ហ្មងដូចយើងអញ្ចឹងឧទាហរណ៍បើសិនជាយើងទៅបរទេសអញ្ចឹងគេអាចរើសអើងយើងជាលក្ខណៈអាស៊ីហ្មងពណ៌សម្បុររបស់យើងមកពីអាស៊ីអញ្ចឹងទៅអញ្ចឹងមិនថាយើងមានតង់ដូចបរទេសដូចអីចឹងទេស្បែកយើងមិននៅតែអាស៊ីហើយហ្នឹងយើងអាចលុបបំបត្តិវាចោលបានទេហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាជឿជាក់ចំណុចមួយថាចេះទៅបើសិនជាអ្នកទាំងអស់គ្នាជួបមនុស្សដែលរើសអើងហើយមនុស្សដែលអត់ថ្លៃថ្នូរចូលចិត្តវាតម្លៃគេហើយអ្នកទាំងអស់ហ្នឹងនឹងតែងតែមានមូលហេតុជានិច្ចតែម្ដងមករើសអើងមកវាតម្លៃយើងចំពោះរឿងតង់មួយហ្នឹងបើសិនជាអ្នកទាំងអស់គ្នាមានអាហ្នឹងវាល្អហើយយើងនិយាយភាសាអង់គ្លេសចេញទៅវាស្ដាប់ទៅឆាតឆាយអីចឹងណា
ប៉ុន្តែបើអត់មានទេកុំបារម្ភមិនបាច់កាច់មុខកាច់មាត់អីប្រឹងប្រែងច្រើនពេកទេព្យាយាមនិយាយភាសាអង់គ្លេសបញ្ចេញសម្លេងឲ្យតែបានត្រឹមត្រូវទៅធ្វើវាឲ្យតែបានមួយហ្នឹងគឺវាចេញជាតម្លៃប្រើប្រាស់ចេញជាប្រយោជន៍បានហើយហើយចុះបើសិនជាយើងនិយាយខុសតង់គេស្ដាប់យើងអត់បានវិញអ្នកទាំងអស់គ្នាត្រូវដឹងចេះសូម្បីតែជនជាតិដើមអាមេរិកកាំងអង់គ្លេសហើយអូស្ត្រាលីខ្ញុំលើក3ហ្នឹងចុះណាបើសិនជាពួកគាត់មកនិយាយជាមួយគ្នាភ្លាមដំបូងក៏ពួកគាត់អាចច្រឡំគ្នាដែររឿងតង់ហ្នឹងពួកគាត់ជាជនជាតិដើមផងគាត់អាចច្រឡំគ្នាអាចអីចឹងទៅប៉ុន្តែមកសន្ទុះទៅគាត់នឹងស្វែងយល់ពីគ្នាហើយការបញ្ចេញសលេងរបស់យើងខុសគេស្ដាប់យើងអត់បានអាហ្នឹងមិនគេអត់យល់ខ្ញុំមានវីដេអូមួយទៀតដែលនិយាយអំពីវិធីសាស្ត្ររៀនជំនាញនិយាយភាសាអង់គ្លេសហ្នឹងឲ្យបានត្រឹមត្រូវបើអ្នកទាំងអស់គ្នាចង់ស្ដាប់បន្ថែមអ្នកទាំងអស់គ្នាអាចទៅរក link ដែលមាននៅខាងផ្នែក description នៃវីដេអូនេះខ្ញុំបានចំណាយពេលច្រើនហើយនិយាយពីរឿងតង់នេះខ្ញុំក៏ចង់ទាញចូលភាពខុសគ្នានៃភាសាអង់គ្លេសរបស់ប្រទេសនីមួយៗវិញមានសិស្សអ្នករៀនភាសាអង់គ្លេសជាច្រើនគាត់នៅតែខ្វាយខ្វល់រឿងតង់អាមេរិកកាំងតង់ចក្រភពអង់គ្លេសឬក៏តង់អូស្ត្រាលីអញ្ចឹងហើយបើគាត់មិនខ្វល់រឿងតង់ទេគាត់ទៅខ្វល់រឿងសភៅវិញថាតើគាត់រៀនអង់គ្លេសហ្នឹងជាលក្ខណៈអង់គ្លេសរបស់ចក្រភពអង់គ្លេសរបស់ប្រទេសអាមេរិកឬក៏អង់គ្លេសរបស់អូស្ត្រាលី American English British English ឬក៏ Australian English អីចឹងទៅអ្នកទាំងអស់គ្នាដឹងហើយភាសាអង់គ្លេសឥឡូវវាបានក្លាយទៅជាភាសាសកលមួយបាត់ហើយភាសាអន្តរជាតិមួយបាត់ហើយគេលេងខ្វល់ហើយរឿងអាមេរិកកាំងរឿងអូស្ត្រាលីរឿងចក្រភពអង់គ្លេសហ្នឹងដូចខ្ញុំបានលើកឲ្យអ្នកទាំងអស់គ្នាដឹងអំពីតេស្ត IELTS កាលពីដើមវីដេអូនេះអញ្ចឹងតែអន្តរជាតិគេទទួលស្គាល់គ្រប់ប្រទេសទៅរៀនទៅធ្វើការគេយកទាំងអស់ហ្នឹងឲ្យតែយើងនិយាយត្រូវយើងសរសេរត្រូវយើងប្រើប្រាស់បានត្រឹមត្រូវវាជាភាសាសកលហ្មងគេអត់មានទៅឈឺក្បាល5ថ្ងៃថាយើងប្រើប្រាស់ភាសាអង់គ្លេសរបស់ប្រទេសមួយណាទេគេអត់មានខ្វល់រឿងហ្នឹងទៀតទេហើយដូចខ្ញុំបានលើកឧទាហរណ៍មុនដូចគ្នាអញ្ចឹងអ្នកទាំងអស់គ្នាទៅចាប់ជនជាតិដើមនៃភាសាអង់គ្លេសអាមេរិកកាំងអង់គ្លេសអូស្ត្រាលីហ្នឹងមកឲ្យគាត់និយាយភាសាអង់គ្លេសជាមួយគ្នាភ្លាមដំបូងគាត់អាចពេលខ្លះអត់យល់គ្នាដែរដំបូងហ្នឹងភាសាណាក៏ដោយឲ្យតែយើងបដូរតំបន់គឺការប្រើប្រាស់ហ្នឹងវានឹងមានការផ្លាស់ប្ដូរដែរអាចផ្លាស់ប្ដូរតិចតួចឬក៏ផ្លាស់ប្ដូរច្រើនអញ្ចឹងទៅភាសាចិនក៏ជាឧទាហរណ៍មួយដែរភាសាខ្មែរយើងក៏ជាឧទាហរណ៍មួយដែរយើងមានតង់តាមខេត្តផ្សេងគ្នាទៅហើយការប្រើប្រាស់តាមខេត្តផ្សេងគ្នាឬក៏តំបន់ផ្សេងគ្នាក៏ខុសគ្នាបន្តិចដែរអញ្ចឹងយើងអ្នករៀនភាសាគេជាភាសាបរទេសនេះហេតុអីបើយើងចាំបាច់ត្រូវទៅកាច់មុខកាច់មាត់កាច់កកាច់អីបាក់ភ្លីសអស់ហើយទៅធ្វើរឿងហ្នឹងដើម្បីអីសូម្បីតែគេជនជាតិដើមនិយាយភាសារបស់គេដើមហ្នឹងខុសតំបន់ហ្នឹងក៏ពេលខ្លះដំបូងហ្នឹងគេពិបាកយល់គេច្រឡំគ្នាដែរហើយយើងទៅខ្វល់រឿងហ្នឹងទៅអីទៅពិបាកទៅអីគេនៅពិបាកផងហើយចុះតម្រាំយើងទៀតការពិតមួយទៀតនៃរឿងតង់ឬក៏ភាពខុសគ្នានៃភាសាតាមរយៈតំបន់ឬក៏ប្រទេសដូចជាអាមេរិកកាំងឬក៏អូស្ត្រាលីហ្នឹងវាគ្មានអីឲ្យយើងមកគិតឈឺក្បាលជាមួយវាច្រើនទេបើសិនជាយើងនៅក្មេងមិនទាន់ចាស់ខ្លាំងយើងរៀនភាសាអង់គ្លេសពីស្រុកខ្មែរយើងទៅឲ្យតែយើងចេះអង់គ្លេសហ្នឹងវាមែនតើចេះប្រកបយើងទៅរស់នៅបរទេសឬក៏នៅតំបន់ណាមួយដែលមានភាសាអង់គ្លេសហ្នឹងទៅរស់នៅមួយរយៈ6ខែមួយឆ្នាំអីហ្នឹងយើងនឹងទទួលតង់ហើយនឹងទទួលចំណុចពិសេសនៃភាសាតាមតំបន់តាមប្រទេសហ្នឹងឯងតែម្ដងទៅនៅអូស្ត្រាលីមកចេះអង់គ្លេសតាមបែបអូស្ត្រាលីមកទៅនៅអាមេរិកកាំងមកចេះអង់គ្លេសតាមបែបអាមេរិកកាំងមក 100% ហ្មងយើងនឹងសម្របខ្លួនទៅក្នុងបរិបទដែលយើងរស់នៅតែម្ដងប៉ុន្តែអ្វីដែលសំខាន់នោះថាតើយើងមានមូលដ្ឋានគ្រឹះនៃភាសាហ្នឹងរឹងមាំហើយឬនៅសរុបមកវិញបើសិនជាអ្នកទាំងអស់គ្នាចង់ចេះភាសាអង់គ្លេសមួយប្រកបកុំទៅខ្វល់រឿងសភៅរឿងតង់កុំទៅខ្វល់រឿងអង់គ្លេសអាមេរិកកាំងអង់គ្លេសចក្រភពអង់គ្លេសអូស្ត្រាលីហ្នឹងអ្នកទាំងអស់គ្នាចង់ចាំសម្ាញ់ទៅបានហើយគ្មានតេស្តអន្តរជាតិភាសាអង់គ្លេសណាដែលគេឲ្យបន្ទុកច្រើនជាងតិចជាងអាស្រ័យទៅលើរឿងតង់ទេហើយក៏គ្មានបន្ទុកតិចជាងច្រើនជាងអាស្រ័យទៅលើអង់គ្លេសរបស់អាមេរិកកាំងអង់គ្លេសអូស្ត្រាលីអង់គ្លេសរបស់ចក្រភពអង់គ្លេសដែរហើយមិនមែនជាកំណត់របស់ខ្ញុំណាវាជាអ្វីដែលតេស្តអន្តរជាតិហ្នឹងគេបញ្ជាក់ប្រាប់តែម្ដងបើសិនជាស្ថាប័ននៃតេស្តអន្តរជាតិហ្នឹងគេប្រាប់ឲ្យយើងមិនខ្វល់ហើយហេតុអីបើយើងនាំគ្នាទៅចំណាយពេលខ្វល់ពីវាឲ្យឈឺក្បាលទៅអីបានអីវិញអញ្ចឹងទៅរៀនធ្វើម៉េចpronunciation របស់យើងហ្នឹងឲ្យវាល្អបញ្ចេញសលេងឲ្យបានត្រឹមត្រូវហើយព្យាយាមយកអីដែលយើងបានរៀនសូត្រហ្នឹងទៅអនុវត្តនិយាយឲ្យបានត្រឹមត្រូវទៅចំពោះខ្ញុំក៏បានធ្វើវីដេអូមេរៀនខ្លះទៀតដែលតាក់ទងអំពីការជ្រើសរើសសាលារៀនក៏ដូចជារបៀបរៀនបើអ្នកទាំងអស់គ្នាចង់មើលវីដេអូទាំងអស់ហ្នឹងកុំភ្លេចទៅរកដំណភ្ជាប់ដែលមាននៅក្នុង description នៃវីដេអូនេះ